្រុមអ្នកលក់ប៉ោងប៉ោងបានឲ្យដឹងដូចគ្នាថាមុខរបររបស់ពួកគាត់គឺផ្ញើក្តីសង្ឃឹមលើពិធីបុណ្យខួបកំណើតរបស់យុវជនក្នុងរាជធានីភ្នំពេញហើយត្បិតក្នុងចំណោមអ្នកមកទិញគឺភាគច្រើនជាយុវជនក្មេងៗដែលត្រូវចូលរួមខួបកំណើតមិត្តភ័ក្តិឬខ្លួនឯងលោកសុកវណ្ណធីជាអ្នកលក់ប៉ោងប៉ោងដែលមានស្រុកកំណើតនៅខេត្តស្វាយរៀងលោកថាសប្តាហ៍នេះអ្នកទិញប៉ោងប៉ោងដើម្បីកាន់លេងពិសេសកុមារតូចៗគឺមានតិចតួចប៉ុណ្ណោះខណៈយូរយូរម្ដងមានអ្នកធ្វើការតាមហាងមួយចំនួនមកទិញប៉ោងប៉ោងរបស់ពួកគាត់ដើម្បីដាក់លម្អជូនភ្ញៀវបីសាសាឡាបីតូចតូចទៅលេងអញ្ចឹងហ៎ចំណាស់ហូតទិញយកទៅគូកំណើតចាស់ក៏ត្រូវដែរប៉ុន្តែភាកច្រើនត្រូវប៉ាន់សម្រាប់អីគេសម្រាប់គូកំណើតអញ្ចឹងគោលការណ៍បានតាមហាងឈរក្បែរលោកវណ្ណធីអ្នកលក់ប៉ោងប៉ោងម្នាក់ទៀតបានឲ្យដឹងថាអ្នកធ្វើខួបកំណើតនិយមទិញប៉ោងប៉ោងមិនតិចជាង10នោះទេខណៈអ្នកខ្លះទិញច្រើនដល់ទៅ50ឬ100ប៉ោងប៉ោងដើម្បីតម្រូវចិត្តដៃគូរបស់ពួកគេលោកថាប៉ោងប៉ោងមួយអាចលក់បានតម្លៃចាប់ពី 1,000 រៀលឡើងទៅហើយថាអ៊ីដ្រូសែនមួយធុងលោកអាចបញ្ចូលក្នុងប៉ោងប៉ោងបានចន្លោះពី100ទៅ150ប៉ោងប៉ោងខណៈមួយថ្ងៃលោកអាចលក់បានចន្លោះពី50ទៅ100ប៉ោងប៉ោងហើយមានថ្ងៃខ្លះអាចច្រើនជាងនេះ2ទៅ3ដងតាមនរណាខ្លះដែលនិយមទិញប៉ោងប៉ោងសម្រាប់ថ្ងៃខួបកំណើតខ្លួនឯងនៅមិត្តភ័ក្តិនៅទីនេះ